នៅព្រឹកថ្ងៃទី6ខែមីនាឆ្នាំ2023នាសាលសិក្ខាសាលាបណ្ណាល័យវិមានព្រឹទ្ធសភាសម្ដេចវិបុលសេនាភក្តីសាយឈុំប្រមុខរដ្ឋស្ដីទីនៃព្រះរាជាណាចក្រកម្ពុជាបានទទួលជួបសំណេះសំណាលជាមួយនឹងគណៈប្រតិភូស្ត្រីមកពីគ្រប់ក្រសួងស្ថាប័ននៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិចំនួន200នាក់ក្នុងឱកាសអបអរសាទរខួបទី112ទិវាអន្តរជាតិនារី8មីនាឆ្នាំ2023ក្រៅមូលបត្រស្ត្រីរួមគ្នារក្សាសុខសន្តិភាពដើម្បីកិច្ចអភិវឌ្ឍក្នុងយុគសម័យឌីជីថលលោកជំទាវកតេបណ្ឌិតអង្គកន្ថាផាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីបានធ្វើសេចក្តីរាយការណ៍ជូនដោយសង្ខេបអំពីសមិទ្ធផលសំខាន់ៗស្ដីពីស្ថានភាពរបស់ស្ត្រីកម្ពុជាដែលសម្រេចបានកន្លងមកដោយមានការសម្របសម្រួលដោយក្រសួងកិច្ចការនារីនិងការចូលរួមពីគ្រប់ក្រសួងស្ថាប័នពាក់ព័ន្ធទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិព្រមទាំងដៃគូអភិវឌ្ឍសង្គមស៊ីវិលនិងវិស័យឯកជនដែលធ្វើឲ្យកម្ពុជាទទួលបាននូវវឌ្ឍនភាពគួរជាទីមោទនៈនាពេលបច្ចុប្បន្នក្នុងព្រះបរមនាមព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលនិងប្រជាជនកម្ពុជានិងក្នុងនាមផ្ទាល់ខ្លួនសម្ដេចវិបុលសេនាភក្តីសាយឈុំប្រមុខរដ្ឋស្ដីទីបានថ្លែងនូវការកោតសរសើរនិងគាំទ្រមូលបត្រដែលក្រសួងកិច្ចការនារីបានកំណត់យកឆ្នាំនេះពិតជាមានសារៈសំខាន់ដែលឆ្លុះបញ្ចាំងពីតម្លៃនិងវត្តមានរបស់ស្ត្រីកម្ពុជានាពេលបច្ចុប្បន្នក្នុងការចូលរួមថែរក្សាសុខសន្តិភាពនិងការពន្លឿនកិច្ចអភិវឌ្ឍលើគ្រប់វិស័យនិងបានឆ្លុះបញ្ចាំងពីចក្ខុវិស័យទៅអនាគតក្នុងការអភិវឌ្ឍប្រកបដោយចីរភាពក្នុងយុគសម័យឌីជីថលខណៈដែលយើងទាំងអស់គ្នាបានឆ្លងកាត់វិបត្តិ COVID-19 និងខិតខំប្រឹងប្រែងឆ្ពោះទៅរកការស្ដារសង្គមសេដ្ឋកិច្ចនិងការកសាងភាពធន់និងភាពរឹងមាំរបស់កម្ពុជាក្រោមលំនៃសន្តិភាពសម្ដេចប្រមុខរដ្ឋស្ដីទីបានវាយតម្លៃខ្ពស់ចំពោះលទ្ធផលការងារដែលក្រសួងកិច្ចការនារីសម្រេចបានក្នុងកិច្ចការពារសិទ្ធិស្ត្រីនិងជំរុញសមភាព gender នៅគ្រប់កម្រិតនិងគ្រប់វិស័យដែលឆ្លើយតបជាវិជ្ជមានទៅនឹងយុទ្ធសាស្ត្រចតុកោណគ្រប់ដំណាក់កាលរបស់រាជរដ្ឋាភិបាលដើម្បីកំណើនការងារសមធម៌និងប្រសិទ្ធភាពនៅកម្ពុជាក្នុងការកសាងមូលដ្ឋានឆ្ពោះទៅសម្រេចចក្ខុវិស័យរបស់រាជរដ្ឋាភិបាលកម្ពុជាឆ្នាំ2050ក្នុងនេះការជំរុញឲ្យមានសមធម៌ gender និងដំណើរឆ្ពោះទៅរកសមភាព gender ពិតប្រាកដដែលបានចាត់ទុកស្ត្រីគឺជាឆ្អឹងខ្នងនៃសេដ្ឋកិច្ចជាតិបានរួមចំណែកធ្វើឲ្យសម្រេចនៅចក្ខុវិស័យរបស់រាជរដ្ឋាភិបាលហើយកិច្ចការនេះនឹងត្រូវសហការគ្នាឲ្យបានល្អរវាងស្ថាប័ននីតិបញ្ញត្តិនិងនីតិប្រតិបត្តិដើម្បីឆ្ពោះទៅសម្រេចឲ្យបាននូវការរំពឹងទុកខ្ពស់ក្នុងការប្រែក្លាយកម្ពុជាទៅជាប្រទេសដែលមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងជាប្រទេសមានចំណូលខ្ពស់ក្នុងឆ្នាំ2050ក្រោមលំនៃសន្តិភាពនិងការអភិវឌ្ឍស្ត្រីកម្ពុជាបានក្លាយជាកម្លាំងចលករដែលរួមចំណែកជំរុញកំណើនសេដ្ឋកិច្ចជាតិការអភិវឌ្ឍសង្គមហើយបច្ចុប្បន្នស្ត្រីមានកលានុវត្តភាពក្នុងការអនុវត្តសិទ្ធិអភិវឌ្ឍចំណេះដឹងជំនាញនិងបច្ចេកវិទ្យាឌីជីថលដែលជាមូលដ្ឋានគ្រឹះក្នុងការប្រកួតប្រជែងប្រកបដោយសក្តានុពលនៅក្នុងទីផ្សារសេដ្ឋកិច្ចសេរីទាំងនៅថ្នាក់ជាតិអន្តរជាតិនិងនៅក្នុងតំបន់ហើយស្ត្រីក៏ជាអ្នកទទួលបានភាគផល
ពីកិច្ចការអភិវឌ្ឍលើគ្រប់វិស័យដែលធ្វើឲ្យជីវភាពរស់នៅរបស់ស្ត្រីនិងក្រុមគ្រួសារមានភាពប្រសើរឡើងបានកាត់បន្ថយភាពងាយរងគ្រោះនិងរួមចំណែកយ៉ាងសំខាន់ក្នុងការកាត់បន្ថយភាពក្រីក្រសម្ដេចប្រមុខរដ្ឋស្ដីទីបានសម្ដែងនូវការគាំទ្រចំពោះរាជរដ្ឋាភិបាលដែលបាននឹងកំពុងផ្ដោតការយកចិត្តទុកដាក់ដោះស្រាយគម្លាត gender ក្នុងវិស័យ digital និងការបង្កើនការចូលរួមរបស់ស្ត្រីនៅក្នុងវិស័យ digital ពិតជាមានសារៈសំខាន់និងចាំបាច់បំផុតក្នុងគោលដៅអភិវឌ្ឍសង្គមសេដ្ឋកិច្ចប្រកបដោយចីរភាពស្របតាមគោលនយោបាយថ្មីៗរបស់រាជរដ្ឋាភិបាលដែលបានដាក់បញ្ចូលការលើកកម្ពស់សមភាព gender រួមមានក្របខ័ណ្ឌគោលនយោបាយជាតិស្តីពីសេដ្ឋកិច្ចនិងសង្គម Digital ឆ្នាំ 2021-2035 និងគោលនយោបាយរដ្ឋាភិបាល Digital 2022-2035 ការដាក់ចេញគោលនយោបាយនេះបានឆ្លុះបញ្ចាំងពីឆន្ទៈនិងការប្តេជ្ញាខ្ពស់របស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការសម្រេចនូវគោលដៅអភិវឌ្ឍប្រកបដោយចីរភាពដោយមិនទុកនរណាម្នាក់ឲ្យនៅឯកោក្នុងព្រះបរមនាមព្រះករុណាជាអម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីក្នុងនាមខ្លួនសម្ដេចផ្ទាល់និងក្នុងនាមសមាជិកសមាជិកាព្រឹទ្ធសភាដែលជាតំណាងឆន្ទៈប្រជាពលរដ្ឋកម្ពុជាសម្ដេចប្រមុខរដ្ឋស្ដីទីនិងបន្តការគាំទ្រចំពោះការតាក់តែងច្បាប់ការពិនិត្យការអនុម័តនិងតាមដានការអនុវត្តច្បាប់ដើម្បីធានាឲ្យច្បាប់ទាំងនោះមានការឆ្លើយតបទៅនឹងសមភាព gender ពលគឺបម្រើផលប្រយោជន៍ចំពោះប្រជាពលរដ្ឋកម្ពុជាទាំងស្ត្រីនិងបុរសឆ្លៀតក្នុងឱកាសនេះសម្ដេចប្រមុខរដ្ឋស្ដីទីបានវាយតម្លៃនិងកោតសរសើរក្រសួងកិច្ចការនារីក្រសួងស្ថាប័នពាក់ព័ន្ធវិស័យឯកជនសង្គមស៊ីវិលដៃគូអភិវឌ្ឍន៍និងអង្គការជាតិអន្តរជាតិដែលបានរួមគ្នាប្រារព្ធពិធីនេះឡើងក្រោមមូលបទស្ត្រីរួមគ្នារក្សាសន្តិភាពដើម្បីកិច្ចអភិវឌ្ឍន៍ក្នុងយុគសម័យ Digital ពិតជាបានឆ្លើយតបទៅនឹងចក្ខុវិស័យរបស់រាជរដ្ឋាភិបាលដែលបាននឹងកំពុងផ្ដោតការយកចិត្តទុកដាក់យ៉ាងខ្លាំងលើការថែរក្សាសុខសន្តិភាពស្ថិរភាពសង្គមនិងសន្តិភាពសាធារណៈជូនប្រជាជាតិទាំងមូលសម្ដេចអគ្គមហាពុញ្ញាចក្រីហេងសំរិនអនុញ្ញាតឲ្យឯកអគ្គរដ្ឋទូតសាធារណរដ្ឋកូរ៉េប្រចាំនៅកម្ពុជាចូលជួបសម្ដែងការគួសមសម្ដេចអគ្គមហាពុញ្ញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យអតីតបរិបត្តិផាកជុងវុកឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋកូរ៉េប្រចាំព្រះរាជាណាចក្រកម្ពុជាចូលជួបសម្ដែងការគូសសម្នាព្រឹកថ្ងៃទី6ខែមីនាឆ្នាំ2023នៅវិមានរដ្ឋសភាដោយអេដាមទូតបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដែលសម្ដេចប្រធានបានអនុញ្ញាតឲ្យចូលជួបសម្ដែងការគូសសម្នាឱកាសនេះក្នុងចំនួនអេដាមបណ្ឌិតផាកជុងវុកបានអបអរសាទរនិងថ្លែងការកោតសរសើរចំពោះការរីកចម្រើននៃព្រះរាជាណាចក្រកម្ពុជានៅលើគ្រប់វិស័យជាមួយគ្នានេះដែរអាដាមបដិទ្ធក៏បានសម្ដែងក្តីរីករាយចំពោះការតែងតាំងរូបអាដាមជាឯកអគ្គរដ្ឋទូតប្រចាំនៅកម្ពុជាពីសំណាក់រដ្ឋាភិបាលកូរ៉េខាងត្បូងដោយអាដាមបានគូបញ្ជាក់ថាក្នុងនាមជាឯកអគ្គថ្មីអាដាមនឹងបន្តខិតខំប្រឹងប្រែងក្នុងការរឹតចំណងមេត្រីភាពនិងកិច្ចសហប្រតិបត្តិការទ្វេភាគីជាមួយកម្ពុជាបន្ថែមទៀតដើម្បីធ្វើឲ្យកាន់តែប្រសើរឡើងនៅចំណងការទូតកម្ពុជាកូរ៉េដែលបានតភ្ជាប់
ជាមួយគ្នាកាលពីឆ្នាំ1997ជាពិសេសទៅលើវិស័យសេដ្ឋកិច្ចនិងពាណិជ្ជកម្មដែលជាជំនាញរបស់អាដាមផ្ទាល់តែម្ដងដោយក្នុងអាណត្តិកាលទូតនេះអាដាមនឹងខិតខំជំរុញឲ្យបានខ្លាំងក្លាក្នុងការពង្រឹងនិងពង្រីកទៅលើវិស័យសេដ្ឋកិច្ចនិងពាណិជ្ជកម្មរវាងប្រទេសជាតិយើងទាំងពីរកម្ពុជាកូរ៉េតាមរយៈសម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភាអាដាមរ៉ាត់ផាក់ជុងវុកបានស្នើសុំដល់កម្ពុជាឲ្យគាំទ្រចំពោះសាធារណរដ្ឋកូរ៉េក្នុងការក្លាយជាសមាជិកមិនអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិឆ្នាំ2024-2025ហើយក៏បានសម្ដែងនូវក្តីរីករាយនឹងការអគុណចំពោះកម្ពុជាផងដែរដែលបានគាំទ្រកូរ៉េក្នុងការរៀបចំពិព័រណ៍ពាណិជ្ជកម្មនាឆ្នាំ2030ដោយឡែកសម្ដេចអគ្គមហាពញាចក្រីហេងសំរិនបានមានប្រសាសន៍លើកឡើងថាកម្ពុជាសាធារណរដ្ឋកូរ៉េបានភ្ជាប់ទំនាក់ទំនងការទូតជាមួយគ្នាក្នុងខែតុលាឆ្នាំ1997ដែលរហូតមកដល់ពេលនេះមានរយៈពេលជាង2ទសវត្សរ៍មកហើយថ្នាក់ដឹកនាំប្រទេសទាំងពីរមានទស្សនៈដូចគ្នាគឺជំរុញលើកកម្ពស់ទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសយើងទាំងពីរឲ្យដល់កម្រិតជាដៃគូយុទ្ធសាស្ត្រសម្ដេចប្រធានរដ្ឋសភាបានបន្តថាសាធារណរដ្ឋកូរ៉េបានចូលរួមចំណែកយ៉ាងសំខាន់ក្នុងដំណើរការស្វែងរកសន្តិភាពនិងការអភិវឌ្ឍនៅកម្ពុជាសប្តាហ៍តាមរយៈការបឋមគ្រប់គ្រងការផ្ដល់ជំនួយឥតសំណងនិងកម្ចីណទានសម្បទានការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនិងកិច្ចសហប្រតិបត្តិការលើវិស័យនានារួមមានសេដ្ឋកិច្ចពាណិជ្ជកម្មទេសចរអប់រំវប្បធម៌សុខាភិបាលនិងវិស័យផ្សេងៗទៀតរដ្ឋសភាកម្ពុជាបានពេញចិត្តនឹងគាំទ្រចំពោះកិច្ចសហប្រតិបត្តិការដ៏ល្អរវាងរដ្ឋាភិបាលប្រទេសទាំងពីរដែលបានផ្ដល់ផលប្រយោជន៍វឌ្ឍនភាពនិងវិបុលភាពសម្រាប់ប្រជាជាតិយើងទាំងសងខាងចំពោះកិច្ចសហប្រតិបត្តិការលើវិស័យការទូតសភាវិញសម្ដេចប្រធានរដ្ឋសភាកម្ពុជាបានលើកឡើងថារដ្ឋសភាប្រទេសទាំងពីរបានរួមចំណែកយ៉ាងសកម្មក្នុងការលើកកម្ពស់កិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាលទាំងពីរតាមរយៈការចែករំលែកបទពិសោធន៍ពីការងារនីតិកម្មការផ្លាស់ប្តូរទស្សនកិច្ចថ្នាក់ដឹកនាំនិងគណៈកម្មការជំនាញនានានៃសភាទាំងពីរសភាទាំងពីរតែងតែគាំទ្រគ្នាទៅវិញទៅមកលើវេទិកាអន្តរសភានានាទាំងក្នុងតំបន់និងសកលលោកសម្ដេចអគ្គមហាពញាចក្រីហេងសំរិនបានសម្ដែងក្តីសង្ឃឹមយ៉ាងមុតមមថាក្នុងអាណត្តិបេសកកម្មការទូតថ្មីរបស់អាដាមបណ្ឌិតផាក់ជុងវុកនៅកម្ពុជាកិច្ចសហប្រតិបត្តិការនានានឹងបន្តពង្រឹងពង្រីកឥតឈប់ឈរឲ្យកាន់តែស្អិតរមួតបន្ថែមទៀតសម្ដេចតេជោហ៊ុនសែនអញ្ជើញប្រគល់វិញ្ញាបនបត្រនិងសញ្ញាបត្រជូនសិស្សនិស្សិតវិទ្យាស្ថានខ្មែរចំនួនថ្មីនៅមជ្ឈមណ្ឌលកំសាន្តជ្រោយចង្វាព្រឹកថ្ងៃទី6មីនាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញជាអធិបតីដល់ខ្ពង់ខ្ពស់ក្នុងពិធីជូនវិញ្ញាបនបត្រនិងសញ្ញាបត្រជូនសិស្សនិស្សិតវិទ្យាស្ថានខ្មែរចំនួនថ្មីសរុប71,728អង្គអ្នកបន្ទាប់ពីពួកគេបញ្ចប់ការសិក្សាដោយជោគជ័យក្នុងឆ្នាំសិក្សា 2018-2019 ឆ្នាំសិក្សា 2020-2021 និងឆ្នាំសិក្សា 2021-2022 លោកបណ្ឌិតលឹកណរិននាយកវិទ្យាស្ថានខ្មែរចំនួនថ្មីបានឲ្យដឹងថាសិស្សនិស្សិតដែលទទួលសញ្ញាបត្រនេះរួមមានសិស្សវិជ្ជាជីវៈនិងនិស្សិតជ័យលាភីថ្នាក់បរិញ្ញាបត្ររងថ្នាក់បរិញ្ញាបត្រ
និងថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់នៃវិទ្យាស្ថានខ្មែរចំនួនថ្មីសរុបចំនួន 1,728 អង្គអ្នកសិស្សនិស្សិតទាំងនេះបានបញ្ចប់ការសិក្សាក្នុងឆ្នាំ 2018-2019 ឆ្នាំសិក្សា 2020-2021 និងឆ្នាំសិក្សា 2021-2022 ក្នុងនោះមាននិស្សិតអាហារូបករណ៍សម្ដេចតេជោនិងសម្ដេចកតិប្រិទ្ធបណ្ឌិតចំនួន153នាក់ផងដែរជាលទ្ធផលនៃការខិតខំប្រឹងប្រែងកំណែទម្រង់និងអភិវឌ្ឍគុណភាពបណ្ដុះបណ្ដាលប្រកបដោយស្មារតីទទួលខុសត្រូវនិងបានឆ្លងកាត់បទពិសោធន៍រយៈពេល17ឆ្នាំកន្លងមកនេះវិទ្យាស្ថានបានអភិវឌ្ឍខ្លួនពីវិទ្យាស្ថានខ្មែរចំនួនថ្មីដែលបង្កើតឡើងនៅក្នុងឆ្នាំ2000និងសម្រេចបានសមិទ្ធផលយ៉ាងធំធេងជាបន្តបន្ទាប់គួរជាទីមោទនៈចំពោះលទ្ធផលនៃការបណ្ដុះបណ្ដាលគិតចាប់តាំងពីឆ្នាំសិក្សា 2002-2003 ដល់ឆ្នាំសិក្សា 2021-2022 កន្លងមកនេះសិស្សវិជ្ជាជីវៈនិងនិស្សិតកម្រិតបរិញ្ញាបត្ររងកម្រិតបរិញ្ញាបត្រកម្រិតបរិញ្ញាបត្រជាន់ខ្ពស់បានបញ្ចប់ការសិក្សាសរុបចំនួន 2,399 អង្គអ្នកយោងតាមលទ្ធផលស្ទង់មតិបានបង្ហាញថាសិស្សវិជ្ជាជីវៈនិងនិស្សិតជ័យលីភីនេះអ្នកមានការងារធ្វើស្មើនឹង 97.05% ក្នុងនោះថ្នាក់វិជ្ជាជីវៈស្មើ 100% មានប្រសាសន៍សំណេះសំណាលទៅកាន់និស្សិតជ័យលីភីនៃវិទ្យាស្ថានខ្មែរចំនួនថ្មីសម្ដេចតេជោនាយករដ្ឋមន្ត្រីបានថ្លែងថាទោះក្នុងតម្លៃណាក៏ដោយយើងត្រូវតែការពារឲ្យបាននៅសុខសន្តិភាពស្ថិរភាពនយោបាយដែលកម្ពុជារកបានដ៏កម្រនេះសម្ដេចតេជោមានប្រសាសន៍បញ្ជាក់បន្ថែមថាប្រទេសដទៃសូមកុំលូកដៃចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជានិងកុំបង្កើតកំហុសសោកនាដកម្មជាថ្មីមកលើកម្ពុជាកុំតាំងខ្លួនជាប្រទេសប្រជាធិបតេយ្យសេរីបែរជាគាំទ្រសកម្មភាពរដ្ឋប្រហារខ្មែរក្រហមនិងបដិវត្តពណ៌នៅកម្ពុជាសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍លើកឡើងយ៉ាងដូចនេះថាយើងមិនអត់អោនឲ្យសកម្មភាពណាក៏ដោយទោះបីដោយតម្លៃណាក៏ដោយសម្រាប់អ្នកដែលមានចេតនាបំផ្លាញសន្តិភាពនៅក្នុងកម្ពុជាយើងយល់យើងដឹងអំពីបំណងរបស់មនុស្សខ្លះតែជាមជ្ឈដ្ឋានក្រៅប្រទេសផ្ដល់ក្តីកង្វល់ចំពោះយើងតែយើងក៏សូមប្រាប់ទៅអ្នកទាំងអស់ឲ្យបានជឿថាអ្នកក៏គួរយល់អំពីកង្វល់របស់យើងដែលជាប្រជាជនអាចកម្ពុជាជាទឹកដីដ៏កំសត់មួយដែលពួកអ្នកបានរួមចំណែកបំផ្លាញនិងធ្វើសង្គ្រាមក្នុងប្រទេសយើងកាលពីពេលមុនសង្ឃឹមថាអ្នកនឹងមិនដិតកំឡោចតើជួយខ្ញុំផ្ដើមទៅដល់ក្រុមអ្នកធ្វើបរិវត្តពណ៌ដើម្បីបំផ្លាញនៅសន្តិភាពនៅក្នុងប្រទេសរបស់យើងហើយបង្កើតឡើងវិញនៅសង្គ្រាមដែលក្នុងទឹកទំនាយរបស់យើងនឹងដែលយើងបាននិយាយរហូតដល់ពេលនេះគឺតកតងនឹងការឆ្លងកាត់វាលបីដែលវាលទាំងមួយនេះគឺវាសង្គ្រាមយើងលំបាកណាស់តែយើងចំណាយអស់ជីវិតមនុស្សប្រមាណដើម្បីតម្រាំរកបាននៅសន្តិភាពនេះហើយតើយើងនៅសល់រកជន
របួសពីការប៉ុន្មានអ្នកដែលកំពុងតែនៅរស់តែស្ថិតក្នុងស្ថានភាពពីការដោយសារសង្គ្រាមវាមិនមែនជាការចៃដន្យទេដែលរំលងអត្រាពីម្សិលមិញខ្ញុំបានបង្ខោះនៅរូបភាពវីដេអូខ្លីមួយនៅថ្ងៃទី4ខែធ្នូឆ្នាំ1987ដែលពេលនោះខ្ញុំទើបមានអាយុ35ឆ្នាំរូបភាពនោះបន្ទាប់ពីការចុះហត្ថលេខាលើសេចក្តីប្រកាសរួមហ្វែងតាដូណូប្រទេសបារាំងរវាងខ្ញុំនិងសម្តេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋតែពេលនោះចរចាជាមួយគ្នានឹងចេញសេចក្តីប្រកាសរួមយើងចង់បង្ហាញទៅអ្នកដទៃដែលមិនមែនជាខ្មែរសំតាំងគុំតាំងខ្លួនស្រឡាញ់ខ្មែរលើសខ្មែរទៅទៀតពេលដែលខ្មែរស្លាប់ជនបរទេសទាំងឡាយមិនបានមកស្លាប់ជាមួយខ្មែរនោះទេគេនាំគ្នារត់ចោលយើងហើយទុកឲ្យពួកយើងស្ថិតនៅក្នុងស្ថានភាពដ៏លំបាកប៉ុន្តែនៅពេលដែលមានសន្តិភាពគឺបែរជាបង្ហាញនៅកង្វល់ព្រួយបារម្ភជួសយើងទៅលើបញ្ហានេះបញ្ហានោះប៉ុន្តែគេមិនបានចាប់អារម្មណ៍ឬគិតគូរដល់កង្វល់របស់យើងពាក់ព័ន្ធជាមួយនឹងបញ្ហាសន្តិភាពនិងសង្គ្រាមនោះទេសង្ឃឹមថាអ្វីដែលខ្ញុំនិយាយនេះអាចជាការដាស់តឿនឲ្យអ្នកដទៃទៀតកុំកសាងកំហុសទី3ដោយដឹកខ្ញុំលើកឡើងកាលពីប្រហែលថ្ងៃមុនហើយដែលកំរឹះដាស់ខ្លួនថាប្រទេសណាជាប្រទេសណាប្រទេសណាក៏ដោយដែលបានគាំទ្ររដ្ឋប្រហាររបស់លោកណូទម្លាក់សម្ដេចព្រះនរោត្តមសីហនុនៅឆ្នាំ1970សត្វតែមានចំណែកទាំងអស់នៃការដឹកកម្លោចសង្គ្រាមនៅកម្ពុជាតាំងខ្លួនជាប្រទេសប្រជាធិបតេយ្យក៏ប៉ុន្តែគាំទ្ររដ្ឋប្រហារយោធាគឺជារឿងដ៏គួរឲ្យអស់សំណើចសូមកុំនិយាយពីរឿងប្រជាធិបតេយ្យតទៅទៀតប្រសិនបើអ្នកក៏លើកមូលក្រោយត្រឡប់ទៅវិញអំពីការដែលអ្នកបានគាំទ្ររដ្ឋប្រហារយោធារបស់លោកណូហើយបង្កើតឲ្យមានសង្គ្រាមឆាបឆេះនៅកម្ពុជាហើយកំហុសទី2អ្នកកុំនិយាយតទៅទៀតអ្នកបើសិនជាអ្នកសម្លឹងទៅថាអ្នកបានគាំទ្រខ្មែរក្រហមនៅអង្គការសហប្រជាជាតិអស់រយៈពេល12ឆ្នាំពីឆ្នាំ1991ពីឆ្នាំ1979ដល់ឆ្នាំ1991ខ្ញុំគិតថា
លំមត្រូវនិយាយគ្នាអំពីបញ្ហានេះអ្នកត្រូវកត់សម្គាល់អំពីកង្វល់ក្រំតែនៅលើពិភពលោកនោះមានបញ្ហាសូមបីតហារឿងកំពុងផែសមុទ្ររៀងខ្លាយទៅជាកង្វល់របស់ពួកណែងនៅចំងាយរាប់ម៉ឺនគីឡូម៉ែត្រពីកម្ពុជាបន្តណែងបានបង្ហាញពីកង្វល់អំពីសន្តិសុខរបស់ណែងបន្តណែងក៏មិនបានកង្វល់អំពីសន្តិសុខជាតិរបស់កម្ពុជាតាមរយៈនៃការធ្វើបដិវត្តន៍ពណ៌នៃការផ្ដួលរំលំខ្ញុំពិតជាបានទទួលព័ត៌មានដ៏ល្អល្អច្រើននៅពេលដែលអតីតយុវជននៃគណៈបកប្រឆាំងដែលបានចូលរួមរស់ជាមួយគណៈបកប្រជាជនក្នុងរយៈពេលប្រមាណអាទិត្យចុងក្រោយនេះអាយុដំជាសុផារាពិនិត្យទីតាំងដីសម្រាប់សាងសង់លំនៅឋានចែកជូនគ្រួសារកងទ័ពនគរបាលឈរជើងនៅតាមខ្សែបន្ទាត់ព្រំដែនកម្ពុជាវៀតណាមអាយុដំជាសុផារាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់និងជាប្រធានគណៈកម្មាធិការសម្បទានដីសង្គមកិច្ចថ្នាក់ជាតិរួមនឹងប្រតិភូអន្តរក្រសួងបានអញ្ជើញចូលពិនិត្យទីតាំងដីសម្រាប់សាងសង់លំនៅឋានចែកជូនគ្រួសារកងទ័ពនគរបាលឈរជើងអតីតកងកម្លាំងប្រដាប់អាវុធនិងគ្រួសារនិងប្រជាពលរដ្ឋក្រីក្រទូទៅនៅតាមខ្សែបន្ទាត់ព្រំដែនកម្ពុជាវៀតណាមក្នុងភូមិសាស្ត្រស្រុកចន្ទ្រាខេត្តស្វាយរៀងតាមរបាយការណ៍បានឲ្យដឹងថាកន្លងមកខេត្តស្វាយរៀងបានអនុវត្តគម្រោងដីសម្បទានសង្គមកិច្ចបានចំនួន2ទីតាំងហើយដែលក្នុងនោះមានគម្រោងចាស់មួយមានទីតាំងស្ថិតនៅក្នុងភូមិជីដីឃុំអណ្ដងត្របែកស្រុករមៀហែកមានក្រឡាផ្ទៃ153ហិកតា65A ដែលបានបែងចែកផ្ទៃដីលំនៅឋានទំហំ40ម៉ែត្រគុណនឹង50ម៉ែត្រក្នុងមួយគ្រួសារជុំប្រជាពលរដ្ឋ400គ្រួសារដែលចេញពីអតីតកងកម្លាំងប្រដាប់អាវុធចំនួន331គ្រួសារនិងចេញពីគ្រួសារកងទ័ពនិងនគរបាលជាតិចំនួន69គ្រួសារនិងបានស្ថាបនាផ្លូវប្រវែង10គីឡូម៉ែត្រ400ម៉ែត្រសាងសង់លូកាត់ផ្លូវចំនួន20កន្លែងដាក់បង្គោលភ្លើងនិងតភ្ជាប់បណ្ដាញអគ្គិសនីចូលផ្ទះប្រជាពលរដ្ឋបានចំនួន400ក្នុងផ្ទះបានជីអណ្ដូងស្នប់ចំនួន34អណ្ដូងនិងធ្វើបង្គន់អនាម័យចំនួន180បង្គន់ដែលឡែកចំពោះគម្រោងថ្មីដែលខេត្តស្វាយរៀងទើបទទួលបានតាមរយៈលិខិតសចនលេខ195ចុះថ្ងៃទី17ខែកុម្ភៈឆ្នាំ2023ដែលរាជរដ្ឋាភិបាលបានអនុញ្ញាតឲ្យប្រើប្រាស់ដីតាមបណ្ដោយព្រំដែនបន្ទាប់ពីយើងបានបោះបង្គោលខណ្ឌសីមាព្រំដែនរវាងខេត្តស្វាយរៀងនៃព្រះរាជាណាចក្រកម្ពុជាជាមួយនឹងខេត្តឡុងអាននិងខេត្តតៃនិញនៃប្រទេសវៀតណាមដែលមានផ្ទៃដីសរុប653ហិកតា 25A អនុវត្តកម្មវិធីសម្បទានដីសង្គមកិច្ចជូនគ្រួសារកងទ័ពនគរបាលជាតិឈរជើងតាមបណ្ដោយព្រំដែនកម្ពុជាវៀតណាម
អតីតកងកម្លាំងប្រដាប់អាវុធនិងគ្រួសារនិងប្រជាពលរដ្ឋក្រីក្រទូទៅក្នុងជំហានទី1នេះរដ្ឋបាលខេត្តស្វាយរៀងបានកំណត់យកផ្ទៃដីទំហំ300ហិកតា8អាដើម្បីអនុវត្តនៅក្នុងស្រុកកំពង់រោទនិងស្រុកចន្ទ្រាដែលបែងចែកជាតំបន់លំនៅឋាននៅចន្លោះបង្គោលព្រំដែនលេខ200ចាប់ពីចំណុចស្រុកចន្ទ្រារហូតដល់បង្គោលព្រំដែនលេខ202/2ក្នុងនោះបានបែងចែកដីឡូលំនៅឋានជូនប្រជាពលរដ្ឋបាន1236ឡូនិងបែងចែកជាហេដ្ឋារចនាសម្ព័ន្ធបម្រើឲ្យតំបន់រដ្ឋបាលសាធារណៈដូចជាផ្សារសាលារៀនវត្តអារាមដីរួមភូមិប៉ុស្តិ៍ការពារព្រំដែនទាំងខាងកងទ័ពនិងនគរបាលជាតិក្នុងនោះក៏មានរៀបចំដីសមាគមនារីចំនួន3ហិកតានិងដីផ្សារចំនួន3ហិកតា29អានិងមានរៀបចំជាសួនសាធារណៈបង្កើនភាពបៃតងនិងដីការិយាល័យ2កងទ័ពជើងគោក5ហិកតាសម្រាប់ដីលំនៅឋានជូនប្រជាពលរដ្ឋរស់នៅក្នុងមួយគ្រួសារគឺមានទំហំ30ម៉ែត្រគុណនឹង40ម៉ែត្រក្នុងឱកាសនោះឯកឧត្តមបរិយោរដ្ឋមន្ត្រីជាសភាបានឲ្យដឹងថាការជួបជុំគ្នានៅពេលនេះគឺដោយយោងតាមបទបញ្ជាដ៏ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដើម្បីធ្វើឲ្យយើងបានរៀបចំទីតាំងនេះសម្រាប់ធ្វើជាលំនៅឋានរបស់កងកម្លាំងប្រដាប់អាវុធអតីតយុទ្ធជនក៏ដូចជាប្រជាពលរដ្ឋក្រីក្រទូទៅដែលនៅក្នុងទីតាំងទាំងពីរនេះយើងបានទទួលការគាំទ្រពីរាជរដ្ឋាភិបាលនៅលំនៅឋានចំនួន100ខ្នងក្នុងនោះលំនៅឋាន50ខ្នងនៅស្រុកចន្ទ្រានិង50ខ្នងទៀតនៅស្រុកកំពង់រោទឯដំអបានយករដ្ឋមន្ត្រីបានស្នើសុំឲ្យមានការគាំទ្រពីរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មជនបទចំពោះការស្ថាបនាផ្លូវចូលទៅក្នុងភូមិដែលយើងត្រូវអនុវត្តគម្រោងសាងសង់លំនៅឋាននេះហើយក៏ត្រូវអមជាមួយនឹងការដាំដើមឈើនៅតាមដងផ្លូវផងដែរជាមួយគ្នានេះដែរអាដាមក៏បានស្នើឲ្យមានការជាដងទឹកស្អាតសម្រាប់ប្រជាពលរដ្ឋប្រើប្រាស់ចំណែកឯក្រសួងបរិស្ថានរួមចូលរួមគាំទ្រជួយគ្រប់គងកូនឈើសម្រាប់ដាំដុះបង្កើតជាម្លប់សម្រាប់ជ្រកកោនដល់ប្រជាពលរដ្ឋបង្កើនភាពបៃតងក្នុងមូលដ្ឋានចំពោះក្រសួងសង្គមការិច្ចនៅពេលដែលបានក្តាប់មុខសញ្ញានេះហើយអាដាមអបនយុរដ្ឋមន្ត្រីជាសភារបានឲ្យមានការគ្រប់គ្រងចំពោះបានក្រីក្រ1និងបានក្រីក្រ2ស្របតាមជំនាញរបស់ក្រសួងដែលឡែកចំពោះស្ថាប័ន CMAC ដែលដឹកនាំដោយអាដាមហេងរតនានិងក្រុមការងារអាដាមអបនយុរដ្ឋមន្ត្រីជាសភារបានស្នើឲ្យមានការបោះសម្អាតមីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះជៀសវាងកិច្ចការដែលយើងបានអនុវត្តហើយមានការខ្វះចន្លោះចំពោះក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់អាដាមឧបនាយករដ្ឋមន្ត្រីជាសភារបានជំរុញឲ្យមានផែនការគ្រប់គ្រងដល់ការរៀបចំសាងសង់លំនៅឋានក្នុងស្រុកចន្ទ្រានិងស្រុកកំពង់រោទរៀបចំដើម្បីធ្វើការសិក្សាតំបន់នេះដោយដឹកនាំដោយអាដាមបេងហុងសុជាតិខេមរោក្នុងការរៀបចំសាងសង់ប្លង់គោលប្រប្រាដីនៅក្នុងរបងនេះគួបសំជាមួយនឹងដំណើរការតែម្ដងដើម្បីសាងសង់ហេដ្ឋារចនាសម្ព័ន្ធផែនការប្រើប្រាស់ដីនៅរបងនេះដើម្បីបែងចែកឲ្យបានច្បាស់លាស់ចំពោះដីលំនៅឋាននិងដីស្រែឲ្យបានរួចជាស្រេចជាវិងនៃការអភិវឌ្ឍដែលមិនចាំទៅឯឧត្តមអបនយោរដ្ឋមន្ត្រីក៏បានស្នើសុំឲ្យមានការគ្រប់គ្រងពីអាជ្ញាធរមូលដ្ឋានក៏ដូចជាអភិបាលខេត្តស្វាយរៀងដើម្បីរៀបចំរបងនេះឲ្យខ្លាយទៅជាតំបន់មានសក្តានុពលមានការអភិវឌ្ឍនិងលើកស្ទួយដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋដូចជាការគៀងគរសប្បុរសជនឲ្យជួយសាងសង់ប្រវត្តិហេឧបត្ថម្ភសាលាក្នុងវត្តអារាមដោយមិនត្រូវឲ្យមានការកែប្រែរចនាបថនោះទេសម្រាប់បម្រើឲ្យវិស័យព្រះពុទ្ធសាសនាក្នុងមូលដ្ឋាននេះក្រៅពីនេះឯកឧត្តមបរិយោរដ្ឋមន្ត្រីបានស្នើ
ឲ្យលោកជំទាវគតិសង្ឃបណ្ឌិតម៉ានសំអនជួយសម្របសម្រួលរៀបចំក្នុងការសង់សង់ផ្សារដែលលើផ្ទៃដីប្រមាណ3ហិកតាដោយមិនត្រូវឲ្យមានការកែប្រែរចនាបថនោះទេឯកឧត្តមចោមប្រសិទ្ធទទួលជួបពិភាក្សាការងារជាមួយឯកអគ្គរដ្ឋទូតជប៉ុនប្រចាំកម្ពុជានៅប្រាក់ថ្ងៃទី6ខែមីនាឆ្នាំ2023ឯកឧត្តមគតិសិទ្ធិបណ្ឌិតចោមប្រសិទ្ធទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងអ្នកវិនិយោគបានទទួលជួបឯកឧត្តមយូអ៊ីណូអាត់ស៊ូស៊ីឯកអគ្គរដ្ឋទូតជប៉ុនទើបតែងតាំងថ្មីប្រចាំកម្ពុជាចូលជួបសម្ដែងការគូសមនិងពិភាក្សាការងារក្នុងជំរុបដោះអាដាមកតិសថាបដិទេសរដ្ឋមន្ត្រីចោមប្រសិទ្ធបានសម្ដែងនៅការស្វាគមន៍និងបានចាត់តុកបេសកកម្មកាតូរបស់អាដាមយូអ៊ីណូអាត់ស៊ូស៊ីនៅកម្ពុជានិងពង្រឹងបានថែមទៀតនៅតំណាក់តំណងនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យតាក់ទងនិងវិស័យទឹកស្អាតអាដាមកតិសថាបដិទេសរដ្ឋមន្ត្រីចោមប្រសិទ្ធបានថ្លែងអំណរគុណដល់រដ្ឋាភិបាលជប៉ុនដែលបានដាក់ទុននទីយ៉ាងសំខាន់លើវិស័យនេះធ្វើឲ្យកម្ពុជាពង្រីកបានវិសាលភាពកត់ផ្គងកាន់តែទូលំទូលាយហើយប្រជាជនកម្ពុជាពេលបានទឹកស្អាតប្រើប្រាស់តែងតែបាននឹកដល់ម្ចាស់ជំនួយជប៉ុនជានិច្ចជាការឆ្លើយតបអាដាមយូអ៊ីណូអាត់ស៊ូស៊ីអគ្គរដ្ឋទូតជប៉ុនទៅតែងតាំងថ្មីប្រចាំព្រះរាជាណាចក្រកម្ពុជាបានបង្ហាញនៅទឹកចិត្តរីករាយចំពោះការមកបំពេញបេសកកម្មការទូតនៅកម្ពុជានិងបានវិដំឡៃខ្ពស់ចំពោះភាពរីចម្រើនលើគ្រប់វិស័យរបស់កម្ពុជាខាងនោះក៏បានចាប់អារម្មណ៍ពីភាពសម្បូរបែបនៃវប្បធម៌រុងរឿងនិងភាពរាក់ទាក់រីករាយរបស់ប្រជាជនកម្ពុជាផងដែរតាក់ទងនឹងវិស័យទឹកស្អាតដែលមានទំនាក់ទំនងយ៉ាងល្អប្រសើរនឹងគ្នានោះភាគីទាំងពីរបានវិដំឡៃខ្ពស់ចំពោះកិច្ចសហប្រតិបត្តិការនិងបានលើកឡើងពីវឌ្ឍនភាពការងារអនុវត្តកន្លងមកនិងការងារដែលកំពុងបន្តអនុវត្តនិងអនុវត្តរួមគ្នានៅថ្ងៃមុខដូចជាក្រមការរៀបចំពិធីបញ្ចុះបឋមសិលាកសាងអាងប្រព្រឹត្តកម្មទឹកស្អាតខេត្តស្វាយរៀងត្រៀមសម្ពោធដែលប្រើប្រាស់ការពង្រីកប្រព័ន្ធផ្គត់ផ្គង់ទឹកស្អាតខេត្តសៀមរាបកំពង់ធំក្រុងតាខ្មៅព្រមទាំងគម្រោងពង្រីកប្រព័ន្ធផ្គត់ផ្គង់ទឹកស្អាតនិរោធជំហានទី3របស់រដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញជាដើមជប៉ុនប្រចាំកម្ពុជាបានអបអរសាទរនិងខិតខំជួយសម្របសម្រួលតាមការស្នើសុំរបស់អាដាមកតិសិដ្ឋាបដិទេសរដ្ឋមន្ត្រីចោមប្រសិទ្ធឲ្យក្រុមហ៊ុនអេឡិចត្រូនិកជប៉ុននៅកម្ពុជាមកដាក់តាំងបង្ហាញផលិតផលបច្ចេកវិទ្យារបស់ខ្លួននៅក្នុងពិព័រណ៍វិទ្យាសាស្ត្របច្ចេកវិទ្យានិងអ្នកវិនិយោគកម្ពុជាអន្តរជាតិដែលកំពុងនឹងរៀបចំទិវាជាតិវិទ្យាសាស្ត្របច្ចេកវិទ្យានិងអ្នកវិនិយោគប្រចាំឆ្នាំលើកទី1ឆ្នាំ2023របស់ខ្លួននៅថ្ងៃទី26ខែមីនាឆ្នាំ2023នៅមជ្ឈមណ្ឌលសន្និសីទនិងពិព័រណ៍កោះពេជ្រនាពេលខាងមុខផងដែរឯកឧត្តមខៀវកញ្ញរិទ្ធដឹកនាំកិច្ចប្រជុំប្រចាំសប្តាហ៍ជាមួយថ្នាក់ដឹកនាំអគ្គនាយកដ្ឋានទាំង5ឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានមានប្រសាសន៍ថ្លែងការកាត់សរសើរដល់ថ្នាក់ដឹកនាំនិងមន្ត្រីរាជការក្រសួងព័ត៌មានដែលមានភាពចាស់ទុំនិងមានបទពិសោធន៍ការងារយ៉ាងស៊ីជម្រៅទាំងការងារជាតិនិងអន្តរជាតិពិសេសថ្នាក់ដឹកនាំចាស់ចាស់ដែលបានឆ្លងកាត់ការងារជាច្រើនសម័យកាលគឺនៅតែបន្តជួយជាបទពិសោធន៍ពន្យល់ណែនាំដល់មន្ត្រីវ័យក្មេងដើម្បីរួមសាមគ្គីបំពេញភារកិច្ចការងារប្រកបដោយភាពជឿជាក់និងការទទួលខុសត្រូវខ្ពស់សម្រាប់បានលទ្ធផលជោគជ័យយ៉ាងល្អដូច្នេះនៅពេលមន្ត្រីចាស់ចាស់ឈប់ពីការងារទៅគឺមន្ត្រីក្រសួងព័ត៌មាន
ចំនួនក្រោយឲ្យបន្តបំពេញភារកិច្ចស្នូលនេះបានល្អទៅមុខទៀតព្រោះទទួលបានបទពិសោធន៍និងចំណេះដឹងបន្ថែមពីថ្នាក់ដឹកនាំចំនួនមុនថ្លែងការណ៍កាត់សរសើរនេះធ្វើឡើងនៅក្នុងឱកាសនៃកិច្ចប្រជុំសាមញ្ញប្រចាំសប្តាហ៍របស់ថ្នាក់ដឹកនាំក្រសួងព័ត៌មាននៅព្រឹកថ្ងៃទី6ខែមីនាឆ្នាំ2023ដោយមានការចូលរួមផ្ទាល់និងតាមប្រព័ន្ធវីដេអូ Zoom អាយដាមលោកជំទាវជាថ្នាក់ដឹកនាំតាមបណ្ដាអគ្គនាយកដ្ឋានទាំង5ចំណុះឲ្យក្រសួងព័ត៌មានរួមជាមួយអាយដាមលោកជំទាវជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការជាប្រធានគណៈកម្មការនិងអនុគណៈកម្មការបានធ្វើរបាយការណ៍លើកឡើងពីវឌ្ឍនភាពការងារសំខាន់សំខាន់នានាដែលមន្ត្រីនិងថ្នាក់ដឹកនាំគ្រប់ផ្នែកគ្រប់ជំនាញសម្រាប់អនុវត្តនាពេលកន្លងមកនេះដោយបានធ្វើឲ្យរីករាល់កិច្ចការងារបានដំណើរដោយរលូនទន្ទឹមគ្នានេះដែរថ្នាក់ដឹកនាំតាមបណ្ដាផ្នែកជំនាញនីមួយៗក៏បានលើកពីផែនការសកម្មភាពការងារស្នូលដែលត្រូវបន្តធ្វើសម្រាប់សប្តាហ៍បន្តបន្ទាប់ទៀតឲ្យបានកាន់តែល្អប្រសើរអាយដាមរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធបានថ្លែងនៅការកាត់សរសើរចំពោះថ្នាក់ដឹកនាំមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់គ្រប់ផ្នែកគ្រប់ជំនាញដែលបានខិតខំប្រឹងប្រែងអស់ពីសមត្ថភាពកម្លាំងកាយចិត្តនិងសម្រេចបានលទ្ធផលការងារបានយ៉ាងល្អជាជំហានបន្តទៅមុខទៀតក្រសួងព័ត៌មានក្រុងរៀបចំសន្និបាតបូកសរុបការងាររយៈពេល5ឆ្នាំនៅក្នុងខែមីនាឆ្នាំ2023ត្រៀមចូលរួមថតផ្សាយកម្មវិធីអង្គសង្ក្រាន្តនៅសៀមរាបរយៈពេល3ថ្ងៃនៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរត្រៀមសម្រាប់ព្រឹត្តិការណ៍នៃការប្រកួតកីឡាស៊ីហ្គេមនាខែឧសភាដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះរៀបចំនិងការត្រៀមរៀបចំការប្រកួតប្រជែងរ៉ូបូតអន្តរជាតិឆ្នាំ2023ក្រុងរៀបចំធ្វើឡើងនៅចុងខែសីហាឆ្នាំ2023នៅរាជធានីភ្នំពេញដែលនឹងបណ្ដាប្រទេសជាច្រើននាំយករ៉ូបូតមកចូលរួមប្រកួតប្រជែងដើម្បីបង្ហាញសមត្ថភាពស្នាដៃនិងទេពកោសល្យរបស់ខ្លួនរៀងៗខ្លួនអ្វីដែលសំខាន់សម្រាប់ព្រឹត្តិការណ៍របស់ជាតិគឺដំណើរបោះឆ្នោតតាំងដំណាងរាជនីតិកាលទី7ខែកក្កដាខាងមុខនេះកិច្ចប្រជុំប្រចាំសាមញ្ញប្រចាំសប្តាហ៍នេះឱកាសនេះដែរបានធ្វើការពិនិត្យលើកិច្ចការងារដែលគ្រប់ផ្នែកគ្រប់ជំនាញបានអនុវត្តនាពេលកន្លងមកនិងដាក់ចេញជាផែនការកិច្ចការងារព័ត៌មាននិងសតួសម្រាប់បំពេញព្រឹត្តិការណ៍អន្តរជាតិសំខាន់ៗដែលកម្ពុជាធ្វើជាម្ចាស់រៀបចំពិសេសការត្រៀមដំណើរទៅធ្វើជាម្ចាស់ផ្ទះកីឡាអាស៊ីអាគ្នេយ៍និងអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2023ដែលនៅសល់តែ60ថ្ងៃទៀតប៉ុណ្ណោះឆ្លៀតក្នុងឱកាសនៃកិច្ចប្រជុំនេះដែរអាយដាមរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធបានជំរុញឲ្យប្រព័ន្ធផ្សព្វផ្សាយរបស់ជាតិបន្តផ្សាយឲ្យកាន់តែទូលំទូលាយនៅសេចក្តីថ្លែងព័ត៌មានរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិទាក់ទងការកាត់ទោសលោកកឹមសុខាកាលពីពេលថ្មីៗមកនេះដោយក្នុងសេចក្តីថ្លែងការណ៍បានបញ្ជាក់ថាដោយបានកត់សម្គាល់ជាមួយក្តីកង្វល់យ៉ាងខ្លាំងចំពោះអ្នកការទូតប្រទេសលោកខាងលិចមួយចំនួនដែលបានដំឡើងខ្លួនតាមទំនឹងចិត្តពីទូនាទីទូតធម្មតារបស់ខ្លួនទៅធ្វើជាអនុរិយដាក់ពិន្ទុដែនកំណត់របស់ខ្លួនចំពោះប្រព័ន្ធយុត្តិធម៌នៅក្នុងប្រទេសម្ចាស់ផ្ទះដែលផ្ទុយទៅនឹងគោលការណ៍ទទួលស្គាល់ជាសកលក្នុងការគ្រប់គ្រងទំនាក់ទំនងរវាងបណ្ដារដ្ឋអធិបតេយ្យដោយមានចែងនៅក្នុងមាត្រាទី2 7នៃធម្មនុញ្ញអង្គការសហប្រជាជាតិនិងអនុសញ្ញាទីក្រុងវីយ៉ែនឆ្នាំ1961ស្ដីពីទំនាក់ទំនងការទូតVCDO 1961ការថ្លែងថាសវនការរបស់លោកកឹមសុខាផ្អែកលើសន្តិធិភាពខ្លាំងខ្លាយគឺជាការថ្លែងបែបរើសអើងនិងមានចរិតលក្ខពតការពិតការចាប់ប្រកាន់
ត្រូវបានធ្វើឡើងដោយសារមានការបំពានលើច្បាប់រដ្ឋធម្មនុញ្ញនិងច្បាប់ព្រហ្មទណ្ឌតែប៉ុណ្ណោះមិនមែនជាចេតនានយោបាយទេបទសន្តិធិភាពជាមួយបរទេសត្រូវបានចែងយ៉ាងច្បាស់នៅក្នុងមាត្រា439និងមាត្រា443នៃក្រមព្រហ្មទណ្ឌកម្ពុជាប្រទេសលោកខាងលិចក៏បានយកចិត្តទុកដាក់យ៉ាងខ្លាំងចំពោះការជ្រៀតជ្រែកពីបរទេសដោយមានឧទាហរណ៍ជាច្រើនអំពីអ្នកនយោបាយដែលត្រូវបានកាត់ទោសចំពោះបទល្មើសដ៏អាក្រក់នេះអាយុដំសៅសារឿនអញ្ជើញចុះសំណេះសំណាលជាមួយមន្ត្រីមូលដ្ឋានឃុំវ៉ារិនស្រុកវ៉ារិនខេត្តសៀមរាបអាយុដំម្ដំស្នេហ៍អាយសៅសារឿនអគ្គនាយករងអគ្គនាយកដ្ឋានយុទ្ធសេវាក្រសួងការពារជាតិនិងជាប្រធានក្រុមការងារចុះមូលដ្ឋានឃុំវ៉ារិនព្រមទាំងសមាជិកប្រតិភូអបដំណើរបានអញ្ជើញចុះជួបសំណេះសំណាលជាមួយមន្ត្រីមូលដ្ឋានឃុំវ៉ារិនស្រុកវ៉ារិនខេត្តសៀមរាបដែលពិធីបានធ្វើឡើងស្នាក់ការឃុំវ៉ារិនខេត្តសៀមរាបបន្ទាប់ពីរបាយការណ៍ស្វាគមន៍របស់អាជ្ញាធរមូលដ្ឋានភូមិឃុំលើកឡើងស្ដីពីស្ថានភាពទូទៅរបស់មូលដ្ឋានព្រមទាំងចំខ្លាំងនិងចំណុចអវិជ្ជមានរួចមកអាដាមសៅសារឿនបានកោតសរសើរនិងវិរំលែកខ្ពស់ចំពោះការយកចិត្តទុកដាក់កិត្តគូពីសក្ដិតុកនិងស្ថានភាពសន្តិសុខសណ្ដាប់ធ្នាប់ពីប្រមុខរាជរដ្ឋាភិបាលកម្ពុជាព្រមទាំងការងារអភិវឌ្ឍមូលដ្ឋានពិសេសលើការធានាសុខសន្តិភាពដែលយើងមានបានសប្ដថ្ងៃនេះដូច្នេះយើងត្រូវរួមគ្នាការពារបានដាច់ខាតនៅសុខសន្តិភាពដែលកំពុងមានបច្ចុប្បន្ននេះក្រុមការដឹកនាំដ៏ឈ្លាសវៃប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានដឹកនាំកសាងនិងអភិវឌ្ឍប្រទេសជាតិឲ្យមានការរីកចម្រើនលើគ្រប់វិស័យហួសពីការរំពឹងទុកឯកភាពជាតិទឹកដីបំបត្តិភាពក្រីក្រស្ទើរតែទាំងស្រុងអតីតវិនិយោគទុនមកកម្ពុជាដើម្បីប្រជាពលរដ្ឋមានការងារធ្វើមានចំណូលជីវភាពបានទូធាពិសេសចេញពីវិធានការទប់ស្កាត់បានយ៉ាងមានប្រសិទ្ធភាពការឆ្លងរីករាលដាលនៃជំងឺដកាសាហាវ COVID-19 ដែលមកដល់ទល់ពេលនេះយើងចាក់វ៉ាក់សាំងបានរហូតដល់ដូសទី5និងដូសទី6ដោយមិនយកលុយបច្ចុប្បន្នមានអ្នកជំងឺ COVID-19 ប្រភេទថ្មីកំពុងឆ្លងក្នុងសហគមន៍ដូច្នេះយើងទាំងអស់គ្នាត្រូវអនុវត្ត3ការពារ3គុំឲ្យបានខ្ជាប់ខ្ជួនកុំឲ្យឆ្លងបានអាដាមសៅសរឿនបានបញ្ជាក់ថាមន្ត្រីមូលដ្ឋានគ្រប់ថ្នាក់ពិសេសមេឃុំស្មៀនឃុំនគរបាលប៉ោះនិងមណ្ឌលសុខភាពត្រូវចូលរួមសហការដោះស្រាយឲ្យកាន់តែសកម្មនិងបានទាន់ពេលវេលាបាតុភិបផ្សេងផ្សេងដែលពាក់ព័ន្ធនឹងការងារធានាដល់សុខភាពបងប្អូនប្រជាពលរដ្ឋនិងសេវាសាធារណៈព្រមទាំងការងារថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់ការបំផ្លិចបំផ្លាញធនធានធម្មជាតិនិងបាត់ល្មើសផ្សេងផ្សេងដែលកើតមានឡើងក្នុងមូលដ្ឋានធ្វើយ៉ាងណាឲ្យបងប្អូនប្រជាពលរដ្ឋយើងរស់នៅប្រកបដោយភាពកក់ក្ដៅនិងមានជំនឿជឿជាក់មកដល់ការដឹកនាំប្រកបដោយគតិបណ្ឌិតពីប្រមុខរាជរដ្ឋាភិបាលដែលមានសម្ដេចតេជោនាយករដ្ឋមន្ត្រីអាដាមសៅសារឿនប្រធានក្រុមការងារមូលដ្ឋានក៏បានឧបត្ថម្ភទៅតាមសំណុំពរមួយចំនួនរបស់មូលដ្ឋានភូមិឃុំវ៉ារិនមានមេក្រូ4ភូមិឧបត្ថម្ភថវិកាចំនួន6លានរៀលសមាជិកចូលរួម25នាក់ក្នុងម្នាក់ៗថវិកា10ម៉ឺនរៀលឧបត្ថម្ភភូមិទាំង11ភូមិក្នុង1ភូមិថវិកា10ម៉ឺនរៀលស្នាក់ការបាក់ថវិកា40ម៉ឺនរៀលផងដែរសរុបថវិកាចំនួន11លាន140,000រៀលនិងបានឧបត្ថម្ភត្រីខស្រុកវ៉ារិនត្រីខមួយកែធំគណៈបាក់ឃុំ2កែធំមណ្ឌលសុខភាពត្រីខ2កែធំផងដែរThank you.
ទូរទស្សនិកជនជាទីគោរពព័ត៌មានជាតិដែលលោកអ្នកបានតាមដានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញតាមដានទស្សនាព័ត៌មានអន្តរជាតិខណៈនេះខ្ញុំបាទរួមនឹងក្រុមការងារសូមអរគុណសូមគោរពលា